ចាកូនឥឡូវសូមកូនមកអានសំណួរជាមួយអ្នកគ្រូអ្នកគ្រូមានសំណួរចំនួន5សម្រាប់កូនកូនពិភាក្សាចាសំណួរ1តើបទសូរិយាចាំងចែងច្រៀងរៀបរាប់ពីអ្វី2តើបទកាត្រឹមបហេច្រៀងរៀបរាប់ពីអ្វី3តើរបាំយីកេមានការតុបតែងខ្លួនដូចម្ដេច4តើក្បាច់រាំយីកេចែកចេញជាប៉ុន្មានអ្វីខ្លះ5តើល្ខោនបាសាក់មានប្រភពមកពីណា ហើយមានលក្ខណៈដូចម្ដេចចាអញ្ចឹងសំណួរទាំង5នេះសូមកូនពិភាក្សាគ្នាអ្នកគ្រូទុកពេលឲ្យ15នាទីដើម្បីធ្វើការពិភាក្សាចាចាកូនតើកូនពិភាក្សាគ្នាហើយឬនៅកូនចាឥឡូវសូមកូនមកផ្ទៀងផ្ទាត់ចម្លើយជាមួយអ្នកគ្រូតើចម្លើយរបស់កូនកូននិងចម្លើយអ្នកគ្រូដូចគ្នាដែរឬទេចាឥឡូវយើងមកមើលចម្លើយចម្លើយ1បទសូរិយាចែងចាំងច្រៀងរៀបរាប់អំពីកូនដែលអត់ម្ដាយត្រូវរស់ជាមួយគេហើយមិនបានទទួលភាពកក់ក្ដៅចាអញ្ចឹងបទសូរិយាចាំងចែងគឺច្រៀងរៀបរាប់ពីកូនដែលអត់ម្ដាយអញ្ចឹងរស់នៅជាមួយម្ដាយគេមិនដូចម៉ែខ្លួនណាចាអញ្ចឹងជាទូទៅគឺម្ដាយគេមិនដូចម៉ែខ្លួនទេម៉ែខ្លួនតែងតែយកចិត្តទុកដាក់ទោះបីកូនខុសយ៉ាងម៉េចក៏ដោយក៏នៅតែអធ្យាស្រ័យលើកលែងទោសឲ្យកូនជានិច្ចចា2បទកាត្រឹមបហេច្រៀងរៀបរាប់អំពីសកម្មភាពរបស់សត្វស្វាដែលមានចរិតរពិលរពោចចាកូនស្គាល់ហើយស្វាស្វាចេះនៅស្ងៀមហីកូនចាអត់ចេះនៅស្ងៀមទេ គឺរពឹសលោតចុះលោតឡើងចាអញ្ចឹងសត្វស្វាគឺជាសត្វដែលរពិលរពោច3របាំយីកេមានការតុបតែងខ្លួនប្លែកប្លែកគ្នា លើផ្នែកសម្លៀកបំពាក់គ្រឿងអលង្ការអាវុធចាអញ្ចឹងរបាំយីកេគឺមានការតុបតែងខ្លួនប្លែកប្លែកគ្នាណាកូនណាចាគឺសំដៅទៅលើតួអង្គចាតួអង្គទេវតាគេត្រូវតុបតែងម៉េចតួអង្គឥសីត្រូវតុបតែងម៉េចអញ្ចឹងទៅលើសម្លៀកបំពាក់ហ្នឹងគឺយើងសម្គាល់ដឹងថាជាតួអង្គអីតែម្ដងណាចា4ក្បាច់រាំយីកេចែកចេញជា4គឺក្បាច់សម្រាប់រាំក្នុងពិធីហោមរោងក្បាច់រាំសម្រាប់ដំណើរចេញនិងចូលឆាកក្បាច់សម្រាប់បញ្ជូនចម្រៀងនិងក្បាច់សម្រាប់ច្បាំងចាអញ្ចឹងចម្លើយទី4នេះអ្នកគ្រូបានពន្យល់មិញហើយថាក្បាច់នីមួយៗហ្នឹងគឺគេប្រើនៅពេលណាចាសូមកូនមកមើលចម្លើយទី5ទាំងអស់គ្នាចា5ល្ខោនបាសាក់ក៏កើតឡើងនៅដែនដីខេត្តបាសាក់កម្ពុជាក្រោមវងភ្លេងនេះមានលក្ខណៈដូចល្ខោនចិនហ៊ីដែរចាអញ្ចឹងមានលក្ខណៈយ៉ាងម៉េចគឺមានលក្ខណៈដូចហ៊ីចាល្ខោនចិនហើយល្ខោនបាសាក់នេះកើតឡើងនៅខេត្តបាសាក់ចាដំបូងឡើយមានឈ្មោះអីគេដែរចាគឺមានឈ្មោះល្ខោនទ្រើឃ្លោកហើយបន្ទាប់មកទៀតគឺយ៉ាងម៉េចចាអ្នកភ្នំពេញដាក់ឈ្មោះឲ្យថាល្ខោនបាសាក់ដោយសារល្ខោននេះមកពីខេត្តបាសាក់កម្ពុជាក្រោមចាតើចម្លើយអ្នកគ្រូនិងចម្លើយកូនកូនផ្ទៀងផ្ទាត់ទៅដូចគ្នាដែរឬទេកូនចាអ្នកគ្រូជឿជាក់ថាកូនកូនពិតជាឆ្លើយបានត្រឹមត្រូវទាំងអស់គ្នាណាកូនណាចាបន្ទាប់ពីយើងបានឆ្លើយសំណួររួចរាល់អស់ហើយចាអ្នកគ្រូក៏មានមេរៀនសង្ខេបសម្រាប់កូនកូនដែរចាសូមកូនកូនបន្តទៅមេរៀនសង្ខេបទាំងអស់គ្នាចាកូនបន្ទាប់ពីឆ្លើយសំណួរជាមួយនឹងអ្នកគ្រូរួចមកអ្នកគ្រូក៏មានមេរៀនសង្ខេបសម្រាប់កូនកូនចាសូមកូនកូនមកអានមេរៀនសង្ខេបជាមួយនឹងអ្នកគ្រូមេរៀនសង្ខេបគេសង្កេតឃើញថាការសម្ដែងរបាំយីកេមានលក្ខណៈសម្គាល់និងការតុបតែងខ្លួនប្លែកប្លែកគ្នាលើផ្នែកសម្លៀកបំពាក់គ្រឿងអលង្ការអាវុធជាដើមក្បាច់រាំយីកេគេចែកចេញជា4ក្បាច់គឺក្បាច់រាំក្នុងពិធីហោមរោងក្បាច់សម្រាប់ដំណើរចេញនិងចូលឆាកក្បាច់សម្រាប់បញ្ជូនចម្រៀងនិងក្បាច់សម្រាប់ច្បាំងល្ខោនបាសាក់កើតឡើងក្នុងដែនដីខេត្តបាសាក់កម្ពុជាក្រោម។ វង់ភ្លេងមានលក្ខណៈដូចល្ខោនចិនហ៊ីដែរចាអញ្ចឹងនេះជាមេរៀនសង្ខេបនៃមេរៀនយើងសម្រាប់ថ្ងៃនេះណាកូនណាចាសូមអរគុណកូនកូនដែលបានចូលរួមរៀនជាមួយអ្នកគ្រូនឹងថ្ងៃនេះចាមេរៀនអ្នកគ្រូក៏ដល់ទីបញ្ចប់ចាមុននឹងចប់អ្នកគ្រូក៏មិនភ្លេចដែរនៅកិច្ចផ្ទះសម្រាប់កូនកូនកូនចាសូមកូនមកអានកិច្ចផ្ទះជាមួយនឹងអ្នកគ្រូកិច្ចការផ្ទះ homework 1តើក្បាច់រាំយីកេចែកជាប៉ុន្មានក្បាច់អ្វីខ្លះចា2តើល្ខោនបាសាក់មានដើមកំណើតមកពីណាវង់ភ្លេងមានលក្ខណៈដូចម្ដេចចាអញ្ចឹងកិច្ចផ្ទះអ្នកគ្រូថ្ងៃនេះគឺមានពីរសំណួរសម្រាប់កូនកូនណាកូនណាចាសូមកូនកូនធ្វើទាំងអស់គ្នាឲ្យបានត្រឹមត្រូវចាជាចុងក្រោយមេរៀនរបស់អ្នកគ្រូក៏ដល់ទីបញ្ចប់ចាអរគុណកូនកូនដែលបានចូលរួមសិក្សាជាមួយអ្នកគ្រូតាំងពីដើមរហូតដល់ចប់ចាកូនកុំភ្លេចណាខិតខំមើលមេរៀនឲ្យបានច្រើនដើម្បីការប្រឡងរបស់កូនកូនទទួលបានជោគជ័យចាដូច្នេះហើយអ្នកគ្រូក៏សូមជូនពរកូនកូនទាំងអស់គ្នាឲ្យជួបប្រទះតែសេចក្តីសុខនៅព្រមទាំងក្រុមគ្រួសារចាប៉ាម៉ាក់រោគទទួលទានមានបាន ជាពិសេសសូមសុខសុវត្ថិភាពគ្រប់ពេលវេលាចាសូមអរគុណសូមជម្រាបលា។